បងប្អូនខ្ញុំមានទីតាំងមួយនេះជាឃ្លាំងណានៅក្នុងសង្កាត់ត្រពាំងកសាំងខណ្ឌពោធិ៍សែនជ័យបងយើងមើលទៅខាងស្វ័យដៃខ្ញុំចុះពីផ្លូវមានឆ្នាំមកហើយជា500ម៉ែត្រទេបងណាមកដល់ទីតាំងដីហ្នឹងហើយសម្រាប់ទៅខាងស្ដាំដៃខ្ញុំផ្លូវនេះគឺឡើងទៅផ្លូវលបឿនលឿនក៏ត្រូវឡើងទៅផ្លូវជាតិលេខ4ហើយសម្រាប់ក្រោយខ្ញុំនេះគឺផ្សារសាមគ្គីមុខខ្ញុំជាស្រ័យខាងមុខខ្ញុំហើយសម្រាប់ បើក្រោយខ្ញុំនេះគឺទីតាំងឃ្លាំងបងណាទីតាំងឃ្លាំងនេះបើន័យថាក្បាលបងបងប្អូនសំជិញសម្រាប់ទីតាំងឃ្លាំងនេះគឺក្បាល8បាល់8បដោយ27មកខាង27មកខាង28អញ្ចឹងខ្ញុំសូម review ខាងក្នុងដូចតទៅនេះបងទំហំ8ដូចខ្ញុំប្រាប់អញ្ចឹងពីជាងនឹងមកហ្នឹងគឺ8ម៉ែត្របងជាស្រ័យសូមថតខាងក្នុងទៀតណាបាទខ្ញុំប្រាប់បងម្ចាស់ផ្ទះហើយខ្ញុំសូមថតខាងក្នុងតិចបាទបាទនេះវែងបងហើយបច្ចុប្បន្ននេះចំណូលឃ្លាំងនេះគឺបានចូលពីមុនបាន500ឥឡូវបាន400ជាងដោយសារបងម្ចាស់ឃ្លាំងហ្នឹងគាត់សម្របសម្រួលតម្លៃជូនបងអ្នកឃ្លាំងហ្នឹងវាដល់ក្រោយបងហើយសម្រាប់ដីក្បាលពេញដល់20ហ៎បងណាបាទដីដល់20នេះទីតាំងបងមកមើលដល់ខាងក្នុងអញ្ចឹងយើងចង់ធ្វើផ្ទះល្វែងក៏បានចង់ធ្វើអីក៏បានដែរណាមកដល់ក្នុងមកមើលនេះឃ្លាំងនេះធំអញ្ចឹងបងណាអាចមកមើលផ្ទាល់ទីតាំងដូចខ្ញុំបញ្ជាក់អញ្ចឹងនៅចិត្តផ្សារសាមគ្គីសង្កាត់ទាំងកសាំងចង់បានមកមើលបានហើយតម្លៃពេលមុន160,000ឥឡូវនេះគាត់ចុះបានបន្តិចតួចទៀតអាចថាគង់15 15តិចតួចអញ្ចឹងជាក់ស្ដែងមកអាចថាមកមើលដល់ទីតាំងសិននេះគ្រាន់ខ្ញុំ review ឃ្លាំងបានបន្តិចបន្តួចបើបងចង់ដឹងព័ត៌មានច្បាស់បងអាចមកមើលផ្ទាល់ជួបជាមួយនឹងបងម្ចាស់ដីផ្ទាល់រឿងតម្លៃអីបងអាចមកចរចាព្រោះខ្ញុំគ្រាន់តែប៊ូតពេកជូនបងតែប៉ុណ្ណឹងមានព័ត៌មានបន្ថែមបងអាចមកមើលផ្ទាល់បានបាទអរគុណ